บสัวบองปอนจรุงเจตตีกรบทั้งนี้ก็จะทั้งไงอังกี้ปรามกาดขายกระดักชนะมรกะนปัสสะปัสสะกลายปีป้อนปรามรอยหกสมวยตราหนังทั้งไงตีมาภัยบุญขายตะละกระสักกลายปีป้อนดับปรามปีในเป็นนี้เนียงขย่มอยู่จันเทนี้สมัชชิงบองปอนจรุงเจตตามดันตุสนาปรมินสังเข็มดันมิ้นเจียบันตอบันตอบโดยต่อเติมสมาคมขมายในบารังรวมละควบมาภัยประมวยชนะในกาจกเกตปรองเปลี่ยงสันตะเพียบตีกรองปารีលោកអ្នកនាងជាទីមេត្រីតាមការចុះផ្សាយរបស់គេហទំព័រវិទ្យុបារាំងអន្តរជាតិ AFE បានលើកឡើងឲ្យដឹងថានៅព្រឹកថ្ងៃច័ន្ទទី23ខែតុលាម្សិលមិញនេះមានការជួបជុំមួយនៅទីក្រុងប៉ារីសប្រទេសបារាំងដើម្បីរំលឹកខួប26ឆ្នាំនៃការចុះហត្ថលេខាលើកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសស្ដីពីកម្ពុជានិងដើម្បីជជែកពិភាក្សាអំពីស្ថានភាពនយោបាយបច្ចុប្បន្ននៅកម្ពុជាការជួបជុំនេះមានការចូលរួមពីសំណាក់លោកសំរងស៊ីព្រមទាំងតំណាងរាជគណៈបក្សសង្គ្រោះជាតិ4រូបទៀតគឺលោកញ៉ែមបញ្ញរិទ្ធលោកម៉ែនសថាវរិនលោកលឹមប៊ុនស៊ីណារ៉េនិងលោកស្រីជូលងស៊ូមូរ៉ារួមជាមួយនឹងសមាជិកព្រឹទ្ធសភាបារាំងម្នាក់គឺលោកអង់ដ្រេហ្គូតូឡាំងមនុស្សប្រមាណជា7200នាក់មានភាគច្រើនជាប្រជាជនខ្មែរនិងបារាំងផងនោះបានមកចូលរួមការជួបជុំមួយដើម្បីរំលឹកខួប26ឆ្នាំនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស23តុលាឆ្នាំ1991ពិធីរំលឹកខួបនេះគឺស្ថិតនៅចំពេលដែលកម្ពុជាកំពុងតែជួបវិបត្តិនយោបាយធ្ងន់ធ្ងរនៅក្រោយពេលលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិត្រូវជាប់ពីបទក្បត់ជាតិនិងព្រមទាំងមានពាក្យបណ្ដឹងទាមទាររំលាយគណៈបក្សសង្គ្រោះជាតិតែតិននឹងបញ្ហានេះលោកយ៉ែមបញ្ញរិទ្ធបានលើកឡើងថាលោកកឹមសុខានៅតែជាប្រធានគណៈបក្សសង្គ្រោះជាតិជានិច្ចគេហទំព័រវិទ្យុបារាំងអន្តរជាតិ AFE ដដែលនេះបានលើកឡើងឲ្យដឹងបន្ថែមទៀតតាមរយៈលោកអង់ដ្រេហ្គូតេឡាំងសមាជិកព្រឹទ្ធសភាបារាំងដែលមានវត្តមាននៅក្នុងពេលជួបជុំនេះដែរបានលើកឡើងថាគណៈបកកាន់អំណាចនៅកម្ពុជាកំពុងតែធ្វើរដ្ឋប្រហារធម្មនុញ្ញលោកបញ្យលថាគឺជារដ្ឋប្រហារមិនប្រើអាវុធទេតែប្រើច្បាប់កែច្បាប់ដើម្បីបំបាត់សម្លេងប្រឆាំងនិងក្តោបក្តាប់អំណាចលោកយ៉ែមបញ្ញរិទ្ធបានថ្លែងថ្កោលទោសទៅលើច្បាប់វិសោធនកម្មបែងចែកអាសនៈសភាទៅឲ្យគណៈបកផ្សេងថាជាច្បាប់ដែលផ្ទុយពីគោលការណ៍ប្រជាធិបតេយ្យនិងឆន្ទៈរបស់ប្រជាពលរដ្ឋម្ចាស់ឆ្នោតដោយឡែកលោកស្រីជូឡុងស៊ូមូរ៉ាបានលើកឡើងអំពីប្រតិកម្មពីសំណាក់សហគមន៍អន្តរជាតិមានដូចជាសហរដ្ឋអាមេរិកសហភាពអឺរ៉ុបនិងសូម្បីតែជប៉ុននិងចិនក៏គេបានសម្ដែងការព្រួយបារម្ភផងដែរលោកស្រីជឿថាសហគមន៍អន្តរជាតិនឹងគិតគូរដាក់ទណ្ឌកម្មសេដ្ឋកិច្ចទៅលើរដ្ឋាភិបាលកម្ពុជាដើម្បីដាក់សម្ពាធឲ្យគណៈបកកាន់អំណាចបើកផ្លូវឲ្យមានដំណើរការប្រជាធិបតេយ្យនៅកម្ពុជាឡើងវិញជាចុងក្រោយលោកសំរងស៊ីបានមានប្រសាសន៍រំលឹកអំពីសារៈសំខាន់នៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដែលភាគីខ្មែរទាំង4បានចុះហត្ថលេខាហើយលោកអះអាងថាដរាបណាលទ្ធិប្រជាធិបតេយ្យពិតប្រាកដមិនទាន់លេចរូបរាងនៅកម្ពុជានោះកិច្ចព្រមព្រៀងនេះនៅតែមានសុពលភាពហើយភាគីនយោបាយខ្មែរទាំងអស់ត្រូវតែគោរពនៅខបកិច្ចព្រមព្រៀងទីក្រុងប៉ារីសលោកកឹមសុខាអំពាវនាវឲ្យមានការជួយសង្គ្រោះប្រជាធិបតេយ្យនៅកម្ពុជាលោកអ្នកនាងជាទីមេត្រីបើយោងតាមគេហទំព័រសម្លេងនៃសហរដ្ឋអាមេរិក VOA បានចុះផ្សាយឲ្យដឹងថាលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិដែលកំពុងជាប់ឃុំនៅថ្ងៃច័ន្ទបានអំពាវនាវពីក្នុងពន្ធនាគារឲ្យប្រជាពលរដ្ឋគ្រប់និន្នាការចូលរួមការពារស្មារតីនៃកិច្ចព្រមព្រៀងនេះនិងការពាររដ្ឋធម្មនុញ្ញកម្ពុជាគណៈប្រទេសកម្ពុជាកំពុងប្រារព្ធទិវាកិច្ចព្រមព្រៀងទីក្រុងប៉ារីស23តុលាខួបលើកទី26លោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិដែលកំពុងជាប់ឃុំបានអំពាវនាវពីក្នុងពន្ធនាគារតាមរយៈលិខិតមួយច្បាប់ថាកម្ពុជាបានដាក់ផ្លូវផ្ទុយពីស្មារតីនៃកិច្ចព្រមព្រៀងនោះទើបបណ្ដាលឲ្យមានការថ្កោលទោសពីមតិជាតិនិងអន្តរជាតិក៏ប៉ុន្តែលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលើកឡើងថាកិច្ចព្រមព្រៀងទីក្រុងប៉ារីសបានស្លាប់បាត់ចាប់តាំងពីពេលដែលកម្ពុជាមានរដ្ឋធម្មនុញ្ញឆ្នាំ1993មកលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិដែលកំពុងជាប់ឃុំកាលពីថ្ងៃច័ន្ទម្សិលមិញនេះបានអំពាវនាវពីក្នុងពន្ធនាគារឲ្យប្រជាពលរដ្ឋគ្រប់និន្នាការចូលរួមការពារស្មារតីនៃកិច្ចព្រមព្រៀងនេះនិងការពាររដ្ឋធម្មនុញ្ញកម្ពុជាប្រធានបកប្រឆាំងដែលកំពុងជាប់ឃុំឃាំងក្រមបត់ចោលក្បត់ជាតិអះអាងផងដែរថាកម្ពុជាបានដាក់ផ្លូវផ្ទុយពីស្មារតីនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីស23តុលា1991
បាទតាមលិខិតមួយច្បាប់របស់លោកកឹមសុខាចេញនៅថ្ងៃទី23ខែតុលាហើយត្រូវបានមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិបង្ហោះលើបណ្ដាញសង្គម Facebook បញ្ជាក់ថាស្មារតីនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសធ្វើឡើងដើម្បីបញ្ចប់សង្គ្រាមឈ្លានពានពីបរទេសសង្គ្រាមស៊ីវិលរវាងខ្មែរនិងខ្មែរនិងដើម្បីបង្រួបបង្រួមផ្សះផ្សាជាតិតាមរយៈការបោះឆ្នោត លោកកឹមសុខាបន្ថែមក្នុងលិខិតនោះថាការលៀបពណ៌ដែលជាលះដើម្បីទប់ស្កាត់មិនឲ្យខ្មែរដោយគ្នាចូលរួមបោះឆ្នោតដោយពេញលក្ខណៈគឺជាការរំលោភរដ្ឋធម្មនុញ្ញនិងស្មារតីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស គេហទំព័រសំឡេងនេះសហរដ្ឋអាមេរិក VOA ដដានីបានលើកឡើងដឹងបន្ថែមទៀតតាមរយៈលោកកឹមសុខាបន្ថែមក្នុងលិខិតនោះដោយសម្រង់នៃដើមថាឆ្លៀតក្នុងឱកាសនេះក្នុងនាមគណៈបក្សសង្គ្រោះជាតិនិងក្នុងនាមខ្ញុំផ្ទាល់សូមអំពាវនាវដល់ប្រជាពលរដ្ឋខ្មែរគ្រប់និន្នាការទាំងអស់មេត្តាចូលរួមការពារនៅស្មារតីកិច្ចព្រមព្រៀងទីក្រុងប៉ារីសនិងជាពិសេសការពាររដ្ឋធម្មនុញ្ញ លោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិត្រូវបានសមាជិកសម្រុកចូលចាប់ខ្លួនពីក្នុងផ្ទះទាំងកណ្ដាលអាត្រៀតឈានចូលថ្ងៃទី3ខែកញ្ញាឆ្នាំ2017ដោយចោទលោកពីបទក្បត់ជាតិនៅបញ្ជូនលោកទៅឃុំក្នុងពន្ធនាគារត្រពាំងផ្លុងនៅខេត្តត្បូងឃ្មុំដែលជាខេត្តមានព្រំប្រទល់ជាប់ប្រទេសវៀតណាម ក្រោយការឃុំខ្លួនលោកកឹមសុខាគេឃើញគណៈបកកណ្ដាលអំណាចរបស់លោកហ៊ុនសែនកំពុងជំរុញយន្តការរឹបអូសយកអាសនៈទាំង 55 របស់គណៈបកប្រឆាំងឲ្យទៅគណៈបកផ្សេងការពន្ពោះរំលាយបកជំទាស់ដែលគេដឹងថាជាគូប្រជែងដ៏ធំរបស់បកកណ្ដាលអំណាចក្នុងពេលបោះឆ្នោតខាងមុខធ្វើឲ្យមានក្តីបារម្ភជាច្រើនចំពោះការធ្លាក់ចុះលទ្ធិប្រជាធិបតេយ្យនិងដំណើរឆ្ពោះទៅរកប្រទេសគ្រប់គ្រងដោយឯកបកនៅកម្ពុជា លោកកឹមសុខាដែលស្ថិតនៅក្នុងមន្ទីរឃុំខាំងម៉ូ3ត្រពាំងផ្លុងក៏បានអំពាវនាវដល់គណៈបកនយោបាយទាំងអស់សូមបញ្ចប់ការបំបែកបំបាក់ខ្មែរដើម្បីឈានទៅរកការផ្សះផ្សាជាតិបង្រួបបង្រួមជាតិដោយឈរលើគោលការណ៍ប្រជាធិបតេយ្យសេរីពហុបកនិងសូមឲ្យវិលមកការប្រកួតប្រជែងតាមរយៈការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌តាមឆន្ទៈរបស់ប្រជាពលរដ្ឋ លោកកបានអំពាវនាវដល់សហគមន៍អន្តរជាតិជាពិសេសប្រទេសហត្ថលេខីនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសឲ្យចេញវិធានការជាក់ស្ដែងណាមួយជាបន្ទាន់ដើម្បីជួយស្រោចស្រង់ស្ថានភាពនៅកម្ពុជានិងប្រជាពលរដ្ឋខ្មែរការលើកឡើងរបស់មេបកជំទាស់គណៈបក្សសង្គ្រោះជាតិធ្វើឡើងចំពេលដែរប្រទេសកម្ពុជារំលឹកខួប26ឆ្នាំនៃសន្ធិសញ្ញាទីក្រុងប៉ារីសដែលបញ្ចប់សង្គ្រាមស៊ីវិលដ៏រ៉ាំរ៉ៃក្នុងប្រទេសនិងការចាប់ផ្ដើម
តីតកម្មាភិបាលខ្មែរក្រហមមួយរូបនឹងជាហត្ថលេខីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសធ្លាប់បានលើកឡើងដដែលជាច្រើនដងថាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសបានស្លាប់បាត់ទៅហើយកិច្ចព្រមព្រៀងទីក្រុងប៉ារីសថ្ងៃ23តុលាឆ្នាំ1991ដែលបានធ្វើឲ្យភាគី4ឈប់បាញ់គ្នាបាននាំឲ្យមានសន្តិភាពធានាបូរណភាពដែនដីអធិបតេយ្យភាពជាតិការអភិវឌ្ឍជាដើមផងនោះគឺជាស្នាព្រះហស្តរបស់សម្តេចព្រះនរោត្តមសីហនុដែលជាអ្នកផ្ដួយផ្ដើមក្រុមអ្នកតាមដានស្ថានភាពនយោបាយកម្ពុជាបានបន្តដំកល់ទុកសារៈសំខាន់នៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដែលបានធ្វើឡើងកាលពីថ្ងៃទី23ខែតុលាឆ្នាំ1991ពួកគេលើកឡើងថាដរាបណាកម្ពុជាគ្មានការអនុវត្តលទ្ធិប្រជាធិបតេយ្យពេញលេញដរាបនោះកិច្ចព្រមព្រៀងដែលមានប្រទេសចំនួន18ជាអ្នកផ្ដល់ការគ្រប់គ្រងនេះនឹងនៅតែមានសុពលភាពជានិច្ចលោក Phil Robertson នាយករងខាងផ្នែកតំបន់អាស៊ីនៃអង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch បានចេញសេចក្តីថ្លែងការណ៍មួយកាលពីថ្ងៃច័ន្ទម្សិលមិញនេះថាដោយលើកឡើងពីបញ្ហាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនៅកម្ពុជាលោកបញ្ជាក់ថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបាននឹងកំពុងវាយកំទេចសិទ្ធិមនុស្សនិងប្រជាធិបតេយ្យពហុបកដែលបានបដិញ្ញាជិតក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសតាមរយៈការរិះរោបវិធីរំលាយគណៈបកសង្គ្រោះជាតិការបំផ្លាញសារព័ត៌មានឯករាជ្យនិងការបំផិតបំភ័យសកម្មជនអង្គការក្រៅរដ្ឋាភិបាលដែលឈរគាំទ្រសិទ្ធិមនុស្សជាដើមលោក Phil Robertson បានសរសេរក្នុងសេចក្តីថ្លែងការណ៍នោះដោយសម្រង់ន័យដើមថាប្រទេសជាហត្ថលេខីនៃសន្ធិសញ្ញាទីក្រុងប៉ារីសគួរតែធ្វើសកម្មភាពឥឡូវនេះហើយបញ្ឈប់កុំឲ្យលោកហ៊ុនសែនចាត់ទុកថាសកម្មភាពរបស់គាត់ក្នុងការបំផ្លាញលទ្ធិប្រជាធិបតេយ្យនិងការមិនគោរពសិទ្ធិមនុស្សគឺជារឿងធម្មតាសម្រាប់កម្ពុជាឲ្យសោះនៅថ្ងៃច័ន្ទម្សិលមិញនេះជាមួយគ្នានេះដែរអង្គការមិនមែនរដ្ឋាភិបាលអន្តរជាតិចំនួន55ព្រមទាំងអង្គការឃ្លាំមើលសិទ្ធិមនុស្សរបស់លោក Phil Robertson ផងនោះកំពុងអំពាវនាវដល់អគ្គលេខាធិការអង្គការសហប្រជាជាតិ
ในสหประเทศในกรมประเทศฮัตเลคในเขตปรอมเปรียนที่กรุงปารีสได้รวมมีนประเทศบารันเนอร์อินโดนีเซียดับใบบ่มเป็นกตาปกิสตรอปชุบระบบปุ๋ยเกขนมกาก็หายเพียงกินในเขตปรอมเปรียนดอสไลในทวีสกรรมเพียบเอเลนี้มันเปยิดเปดอสไลวิบัติในกัมพูชีเมย์คอมใจสังกัดปะประชังมวยจำนวนประกาศจำพอมันจ่อโจลปะกั้นอมนายลงในนี้จิตติเมตรัยปอร์มินปีเกฮัตตมปอสำเร็จในประเจตทปไตวีโอดีบานบังหันใหญ่ดังแท้เมย์คอมนังใจสังกัดอารมณ์บักกันะปะสังครูชิดมวยจำนวนในทั้งไงจันมาเซลเหมินนี้บานประกาศจำพอแท้ปุ๊กเกนังมันจ่อโจลชิมวยนังกันะปะประเจตจนกัมพูชีโดยการทลายระบบโลนิโยรมนตรีนูไลบาตุบัยเจกันะปะนี้ตรารมเลียการปิดไงตีมาภายปีคายตอแลชนำปีปอนดับปรำปีลุนิโยรมันตรัยหุ่นแซนบันประดำเติมเมดักนอมตามบุรธานารบกันนะปะประชังเอาโจโจลจมวยหนึ่งกันนะปะกันอมแนกประสันบาปุเกจองเรศาดำแนงระบาปุเกบันต่อปีกันนะปะประชังเตรารุมเลียเกฮะตมปอสำเร็จในประเจทปไตย VOD ดาดายนี้บันบัญชีไอดังบันไทม์ตีตามระยะใจสังกัดโอจ้าในขนมขาดบัดดำบ้องกัญญาสันจันเปอร์โรซันมิ้นประสาทะตูใบเจียกันะปะสังครูเชียตรรมเลี้ยก็กันแย่มันจ่อจ้อจมวยหนึ่งกันะปะประเจียจนได้ก็บัดชันเตะประเจียโพรสหนุ่เตกันแย่มีนประสาทแท้มันแทกันแย่หนึ่งกระดงปรึกษาดอกเตี้ยคือได้คาดมันโจยโยมหรือมวยก็มันโจจ้อจมวยหนึ่งสำดักนิยุเจียได้คาดปีปลัวกาบบอชนอตไขมีถอนแฉน้ำปีปอนดับรำปีกันลองมอกคือเจียกาบบอชนอตสมามาตมีในแท้ประเจียโพรสบอชนอตออยกันะปะประสันจียืงได้จบชนะหายใบเชี่ยแต่โจโจชิมุ้ยหนึ่งกันนะปะได้ประเชี่ยโปรดมันเป็นชั้นสำคัญดำนางโปรดคือวิอัดดำไล่วิอัดเมียนดำไล่ไอซ่าสำหรับประเชี่ยโปรดจำนายใจสังกัดสลากกำรากรองเสียมเรียบโลกจนสงเงยเลือกลางประหะประหารคณิธาดำนายระบาดโลกบานปัจจุบันคือการเจงปีกาบชนะระบาดประเชี่ยโปรดโดยนี้ตัวใบกันนะปะโลกเตรรมเลี้ยก่อนโลกมันโจโจชิมุ้ยหนึ่งปะกันอมนักหนูได้โลกมีนประสาทแท้โลกทรงบัญเจตแท้ปวดโลกคือการเจงปีประเชียโปรดมันแมนการเจงอัมปีกันนะปะในโยบายได้เลิกบรรทุกหนุ่เตโดยฉะนั้นปวดโลกคือต่อสู้ดำใบประเชียโปรดเอาไว้ได้ยังไตรกันโนคือไตรกันอัมปีชีวภีบรุณเนื้อระบบประเชียโปรดลูกจินสุงเงินจัดตกการอัมปีวนิวระบบลูกหุ่นแซนทากร้อนแต่จังบ่มบะสมาร์ดได้มนตรีปะประชังแต่ปนน้อปันท้ายลูกมันคว้าจุ่มปัวเรื่องนี้หนูเลยในตีกรงพนมเป็นแอนเนวิ้งใจสังกัดบังตมปนตีปีคันเมียนเจยลูกจีสมอนเลือกลางได้ทาประสันบากันะปะสังครูชิตเตอร์รุมเลียนุลูกสกจัดแต่ลูกมันไล่หรือแต่ทั่วการเงียบเซ็งได้มันโจโจจมวยหนึ่งกันะปะกันอมนักหนูเลยโลกแท้ส่งจมเรียพองได้ทาบาตุบัยจิตซอยมวยเมาส์ซอยมวยวินิตีในเป้เวลีบาเกมันต้อนรมเลี้ยลูกนังบอมราประเชียโปรดในขนมเปิดได้ลูกมิ้นดำไหลโดยชนะหายจมโฮระบาโลกในขนมเนียมจิตใจสังกัดบังตมปนตีปีได้คาดมันลูกกบ้ามันลูกดำกระเตะกบชันเตะประเชียโปรดหนุ่มเตโลกซามอนอัมเปวเนียวไอเมคอมหนังใจสังกัดเตียงอ้อเตยประกันจุ่มโฮรังม้อมดำใบบำราประเชียโปรดบัตุใบเจียกันนะปะสังกรูชีนกำปองตัดตัวรองกุมเนียปีกันนะปะกันอมนักก่อดอยจมพัวมนตรีจอนขบวนในการวิธีภายในองค์เกตอรบองการคอมเฟรนหลกองสว่างจัดตกแก่โจและรือมันโจนี้ท่าจิกาสำราญเจ็ดอรบองเมคมหนังใจสังกัดอย่างนุปันใต้หลุดแท้ประสันบาเจ็บปุ๋ยเก๋โจโจกันหนักปะมุ้ยได้โปรดมันบานบอชนอตความตรอทั้งไงกล้าให้ปุ๋ยเก๋หนังบัดบองประเชี่ยประเพียบโลกแท้สำคัญยื่นตรยลเขินขลุ่นไอ้แท้ตาดำไล่หรือกอดดำในระบบอ้อนังเวียเจียดำไล่ได้ยื่นตะตัวบานเต้หรือมุ้ยดำไล่เกประกลอ้ายหรือมุ้ยก่อเจียดำไล่ประเชี่ยโปรดบอชนาวอินจังกรมประชากรุบรูปไอปิจารณาหนึ่งแท้ตาเนเปิลขังมกดำไล่ได้ขลุ่นตะตัวบานเวียเจียอย่างแน่ตัวเชียอย่างนั้นเนี่ยวิพีทลอบอาอังแท้คณะปะฟนสัมปัจจะระบบสำหรับกรมเปรียได้ชนะคณะปะประชาชนกัมพูชีในอนาติมุ้ยกันลองมอกตรวจบันอ้ออัศนะสัพเพียวิ้งในชั้นปีปอนดับใบมันต่อปีคณะปะนุใบบักตีขนมเนี่ยคลอมเมอร์จัดตกการประกาศบรรจบบรรจุระบบหลุนแสนชิกากรมเรียมกรมไฮ
លោកអ្នកនាងជាទីមេត្រីងាកមកឯព័ត៌មានពីគេហទំព័រ Visio Accessory បានចុះផ្សាយឲ្យដឹងតាមរយៈអ្នកច្បាប់និងអ្នកខ្លាំមើលការបោះឆ្នោតចាត់ទុកការអំពាវនាវឲ្យសមាជិកក្រុមប្រសាឃុំសង្កាត់ចុះចូលជាមួយគណៈបកប្រជាជនកម្ពុជាលោកនឹងទុកដំណែងក្រុមប្រសាឃុំសង្កាត់ឲ្យដដែលនោះថាជាការគម្រាមកំហែងនិងជាការប្លន់អំណាចអ្នកខ្លាំមើលការបោះឆ្នោតលើកឡើងថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកំពុងប្រើយុទ្ធសាស្ត្របំបែកបំបាក់កម្លាំងគណៈបកប្រឆាំងពីថ្នាក់លើដល់ថ្នាក់ក្រោមក្រោយពីរៀបចំផែនការដណ្ដើមយកអាសនៈរបស់គណៈបកនេះរួចហើយនោះគេហទំព័រ Visio Accessory ដដែលនេះបានបញ្ជាក់ឲ្យនឹងបន្ថែមទៀតតាមរយៈអ្នកសម្របសម្រួលផ្នែកអង្គការនៃអង្គការ Confrère លោកកនសាវាងឲ្យដឹងនៅថ្ងៃទី22តុលាថាការប្រកាសរបស់លោកហ៊ុនសែនឲ្យសមាជិកបកប្រឆាំងចោះចូលជាមួយនឹងគណៈបកកាន់អំណាចនេះជាការបំផិតបំភ័យនិងមិនឆ្លោះបញ្ចាំងពីការប្រគល់ប្រជែងមួយដោយមិនស្មើភាពគ្នាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសនៅថ្ងៃទី22តុលានៅចំពោះមុខកម្មកររាប់ពាន់អ្នកថាលោកអំពាវនាវឲ្យក្រុមប្រឹក្សាឃុំសង្កាត់រួមទាំងដំណាររាជផងបើអ្នកណាមកចោះចូលជាមួយគណៈបកប្រជាជនកម្ពុជារបស់លោកលោកនឹងរក្សាទុកដំណែងឲ្យនៅដដែលលោកអះអាងថានេះគឺជាការអនុវត្តគោលនយោបាយឈ្នះឈ្នះរបស់លោកលោកអេងឆៃអៀងបញ្ជាក់ថាការធ្វើវិសោធនកម្មច្បាប់ចំនួន4កន្លងមកគឺជាការប្លន់អំណាចនិងក្បត់ឆន្ទៈប្រជាពលរដ្ឋលោកបញ្ជាក់ថាដំណារីឯកបៈធ្វើវិសោធនកម្មច្បាប់បោះឆ្នោតកាន់តែបង្ហាញឲ្យកាន់តែច្បាស់ថាលោកហ៊ុនសែនចង់ក្រសោបយកអាសនៈរបស់គណៈបកសង្គ្រោះជាតិដើម្បីពង្រឹងអំណាចរបស់ខ្លួនអ្នកខ្លាំមើលផ្នែកអភិវឌ្ឍសង្គមលោកបណ្ឌិតមាននេះមានប្រសាសន៍ថាលោកហ៊ុនសែនកំពុងតែស្ទាបស្ទង់កម្លាំងរបស់គណៈបកសង្គ្រោះជាតិថារឹងមាំបានកម្រិតណាហើយលោកហ៊ុនសែនក៏កំពុងតែប្រើវិធីបំបែកបំបាក់កម្លាំងគណៈបកប្រឆាំងនៅមូលដ្ឋាននៅថ្នាក់លើរបស់គណៈបកប្រឆាំងសមាជិកក្រុមប្រសាឃុំសង្កាត់របស់គណៈបកសង្គ្រោះជាតិការពីបោះឆ្នោតជ្រើសរើសសមាជិកក្រុមប្រសាឃុំសង្កាត់អាណត្តិទី4ឆ្នាំ2017មានជាង5000នាក់សមាជិកក្រុមប្រសាខេត្តក្រុងរាជធានីមាន764នាក់ដំណារីមាន55រូបនិងសមាជិកប្រសិទ្ធិគណៈបកសំរងស៊ីមានចំនួន11រូបទោះបីជាបែបណាក៏ដោយតែអ្នកច្បាប់និងអ្នកខ្លាំមើលក៏បោះឆ្នោតលើកឡើងថាលោកហ៊ុនសែនកំពុងធ្វើបកប្រហាដើម្បីប្លន់អំណាចពីបកប្រឆាំងយកចៃឲ្យបកតូចតូចគ្មានអាសនៈក្នុងសភាផងនិងយកអាសនៈបកប្រឆាំងដើម្បីខ្លួនឯងដើម្បីបន្តនិរន្តរភាពអំណាចរបស់ក្រុមបកពួកលោកទៅមុខទៀតនៅគ្រាដែលលោកដឹកនាំប្រទេសជាង30ឆ្នាំមកនេះមានរឿងអាស្រូវជាច្រើនកើតឡើងដែលលោកដោះស្រាយមិនបានដូចជាអំពើពុករលួយអំពើអយុត្តិធម៌ការរំលោភដីធ្លីនិងបណ្ដេញប្រជាពលរដ្ឋចេញពីលំនៅឋាននិងបញ្ហាជាច្រើនទៀតដែលធ្វើឲ្យប្រជាប្រិយភាពគណៈបករបស់លោកនឹងចាញ់ឆ្នោតនៅឆ្នាំ2018ខាងមុខបញ្ហាទាំងអស់នេះហើយដែលលោកហ៊ុនសែនរកវិធីទប់ស្កាត់និងបំផ្លាញបកប្រឆាំងដែលមិនខ្វល់ពីការរិះគន់ថាលោកហ៊ុនសែនកំពុងតែរំលោភរដ្ឋធម្មនុញ្ញមើងងាយនិងក្បត់ឆន្ទៈប្រជាពលរដ្ឋព្រមទាំងមិនខ្វល់ពីការថ្កោលទោសពីសហគមន៍អន្តរជាតិជាបន្តបន្ទាប់ផងដែរតែយុទ្ធសាស្ត្របែបនេះអ្នកវិភាគលើកឡើងថាលោកហ៊ុនសែននឹងមិនទទួលបានជោគជ័យយូរអង្វែងឡើយ APHR ស្នើឲ្យសហប្រធានសន្និសីទទីក្រុងប៉ារីសនិង UN ក៏ប្រជុំសន្និសីទកិច្ចប្រំពៃនេះឡើងវិញលោកអ្នកនាងជាទីមេត្រីក្រឡេកមកឯព័ត៌មានពីគេហទំព័រមណ្ឌលព័ត៌មានស្ត្រីកម្ពុជាបានចុះផ្សាយឲ្យដឹងថាអង្គការសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សនៅថ្ងៃទី23ខែតុលានេះបានបញ្ជូនលិខិតទៅអគ្គលេខាធិការអង្គការសហប្រជាជាតិប្រធាននាយកបតីឥណ្ឌូនេស៊ីប្រធាននាយកបតីបារាំងនិងដោយស្នើឲ្យមានការកោះប្រជុំសន្និសីទទីក្រុងប៉ារីសស្ដីពីចំនួននយោបាយនៅកម្ពុជាឡើងវិញដែលអង្គការនេះប្រួយបារម្ភពីផែនការរបស់គណៈបកកាន់អំណាចនៅកម្ពុជាឈានទៅការរំលាយគណៈបកប្រឆាំងធំមួយនិងធ្វើឲ្យគ្រោះថ្នាក់ដល់គោលការណ៍ប្រជាធិបតេយ្យនៅកម្ពុជាគេហទំព័រមណ្ឌលព័ត៌មានស្ត្រីកម្ពុជាដដែលនេះបានបង្ហាញឲ្យដឹងបន្ថែមទៀតតាមរយៈលិខិតរបស់សមាជិកសភាអាស៊ានផ្នែកសិទ្ធិមនុស្សនេះធ្វើឡើងតាំងនាមឲ្យអង្គការអន្តរជាតិប្រមាណជាង55អង្គការទៀតដែលមានមូលដ្ឋាននៅទូទាំងពិភពលោកដែលបានសម្ដែងការព្រួយបារម្ភពីជោគវាសនាអនាគតលទ្ធិប្រជាធិបតេយ្យសេរីពហុបកនៅកម្ពុជាដែលពួកគេថាកំពុងឈានដល់ដំណាក់កាលនៃគ្រោះថ្នាក់ហើយនោះលិខិតបានបញ្ជាក់ទៀតថាប្រទេសសហប្រធាននៃសន្និសីទគឺប្រធាននាយកបតីបារាំង Emmanuel Macron និងប្រធាននាយកបតីឥណ្ឌូនេស៊ី Joko Widodo រួមទាំងអគ្គលេខាធិការអង្គការសហប្រជាជាតិលោក Antonio Guterres
គឺជាភៀកគីមានសមត្ថកិច្ចគ្រប់គ្រាន់មានសិទ្ធិនៅក្នុងការកោះប្រជុំនិងពិនិត្យឡើងវិញនៅស្មារតីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស២៣តុលាឆ្នាំ1960ហើយអាចធ្វើឲ្យភៀកគីពាក់ព័ន្ធទាំងអស់ពិសេសភៀកគីកម្ពុជាខ្លួនឯងផ្ទាល់ត្រូវពិនិត្យមើលកាតព្វកិច្ចខ្លួនឯងឡើងវិញ លេខាដែលរបស់អង្គការសភាតំបន់អាស៊ានបានបញ្ជាក់ទៀតថាអ្វីដែលសម្តេចនាយករដ្ឋមន្ត្រីហ៊ុនសែនចាត់ទុកកិច្ចព្រមព្រៀងនេះថាស្លាប់បាត់ទៅហើយនោះគឺជាការវាយប្រហារធ្ងន់ធ្ងរទៅលើខ្លឹមសារនិងអត្ថប្រយោជន៍នៃកិច្ចព្រមព្រៀងនេះ ក្រៅពីលើកឡើងដូចនេះអង្គការអន្តរជាតិនៅអាស៊ីមួយនេះក៏បានលើកឡើងអំពីការឃុំខ្លួនលោកកឹមសុខាការធ្វើយុទ្ធសាស្ត្រផែនការដើម្បីរំលាយគណៈបក្សសង្គ្រោះជាតិហើយរំអោសអាសនៈសភានិងក្រុមប្រឹក្សាឃុំគឺជាការរំលោភធ្ងន់ធ្ងរចំពោះឆន្ទៈរបស់ប្រជាពលរដ្ឋកម្ពុជាដែលជាម្ចាស់ឆ្នោតសូមបញ្ជាក់ថាលិខិតរបស់អង្គការសមាជិកសភាអាស៊ានតំណាងឲ្យអង្គការអន្តរជាតិចំនួន 55អង្គការបានចម្លងថ្វាយជូន 57កម្ពុជារដ្ឋមន្ត្រីការបរទេសទាំងអស់នៃប្រទេសសមាជិកហត្ថលេខីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីចំនួន15ប្រទេសទៀតដើម្បីបានជ្រាបពីលិខិតរបស់អង្គការនេះដែលបានលើកឡើងពីស្ថានភាពនយោបាយនៅកម្ពុជា តែយ៉ាងនេះក្តីតំណមន្ត្រីនាំពាក្យរដ្ឋាភិបាលកម្ពុជានិងសម្តេចនាយករដ្ឋមន្ត្រីថ្មីៗនេះរំពឹងថាកិច្ចព្រមព្រៀងនេះគ្មានតម្លៃទេហើយគ្មានប្រទេសជាប់ពាក់ព័ន្ធណាមួយអាចប្រើប្រាស់តួនាទីរបស់ខ្លួនបានទៀតនោះទេនៅពេលនេះ នាយករដ្ឋមន្ត្រីជប៉ុនសន្យាពង្រឹងកិច្ចសម្របសម្រួលការទូតប្រឆាំងនឹងកូរ៉េខាងជើង ងារមកឯព័ត៌មានអន្តរជាតិពីគេហទំព័រសំឡេងនៃសហរដ្ឋអាមេរិក VOA បានចុះផ្សាយឲ្យដឹងថា នាយករដ្ឋមន្ត្រីជប៉ុនលោកស៊ីនโซអាបេបាននិយាយនៅថ្ងៃច័ន្ទម្សិលមិញនេះថាលោកសង្ឃឹមថានឹងប្រើប្រាស់វិធីសាស្ត្រការទូតដ៏ខ្លាំងក្លានិងការសម្រេចចិត្តដ៏ត្រឹមត្រូវទាន់ពេលវេលាដើម្បីដោះស្រាយបញ្ហាទាក់ទងនឹងកម្មវិធីនុយក្លេអ៊ែរនិងមីស៊ីលរបស់ប្រទេសកូរ៉េខាងជើង គេហទំព័រសំឡេងនៃសហរដ្ឋអាមេរិក VOA ដដែលនេះបានបង្ហាញឲ្យដឹងបន្ថែមទៀតតាមរយៈលោកស៊ីនโซអាបេបានថ្លែងយ៉ាងដូចនេះថា ប្រទេសជប៉ុននឹងពង្រឹងកិច្ចសម្របសម្រួលជាមួយនឹងសហគមន៍អន្តរជាតិដើម្បីឲ្យកូរ៉េខាងជើងផ្លាស់ប្តូរទិសដៅរបស់ខ្លួនលោកថ្លែងទៅកាន់អ្នកសារព័ត៌មានដូចនេះគឺក្នុងរយៈពេលមួយថ្ងៃក្រោយមកបន្ទាប់ពីសម្ព័ន្ធភាពគណៈបករបស់លោកបានឈ្នះការបោះឆ្នោតរដ្ឋសភាក្នុងសម្លេង 2 ភាគច្រើនលើលោកកាលពីថ្ងៃអាទិត្យកន្លងទៅលោកស៊ីនโซអាបេបាននិយាយថាបញ្ហាកូរ៉េខាងជើងនៅខ្លាចជាផ្នែកមួយនៃការពិភាក្សានៅពេលដែលប្រធានាធិបតីសហរដ្ឋអាមេរិកលោកដូណាល់ត្រាំធ្វើទស្សនកិច្ចនៅក្នុងប្រទេសជប៉ុននៅខែក្រោយនេះ ដោយមានគោលបំណងទាញផលប្រយោជន៍ពីការកើនឡើងនៃការគ្រប់គ្រងរបស់សាធារណជនចំពោះគោលចំហតឹងតែងរបស់លោកប្រឆាំងនឹងការគំរាមកំហែងនុយក្លេអ៊ែររបស់កូរ៉េខាងជើងលោកស៊ីនโซអាបេបានរំលាយរដ្ឋសភាកាលពីខែកញ្ញាកន្លងទៅនេះនិងបានអំពាវនាវឲ្យមានការបោះឆ្នោតមុនការកំណត់ក្នុងខែតុលានេះជាជាងរងចាំដល់ពេលដែលអាណត្តិរបស់រដ្ឋសភាបញ្ចប់នៅខែធ្នូឆ្នាំ2015ខាងមុខ ប៉ុន្តែប្រជាពលរដ្ឋជប៉ុននៅតែមានការខ្វែងគំនិតគ្នាពាក់ព័ន្ធនឹងសំណើរបស់លោកស៊ីនโซអាបេក្នុងការអនុញ្ញាតឲ្យយោធាមានសិទ្ធិអំណាចបន្ថែមទៀតក្នុងការប្រឆាំងនឹងការគំរាមកំហែងដែលអាចកើតឡើងណាមួយពីប្រទេសមួយចំនួនដូចជាកូរ៉េខាងជើងនិងចិនជាដើមនិងក្នុងការគ្រប់គ្រងសម្ព័ន្ធមិត្តដូចជាសហរដ្ឋអាមេរិកនេះជាដើម លោកអ្នកនាងជាទីមេត្រីព័ត៌មានសង្ខេបរបស់ក្រុមការងារនាងខ្ញុំនៅពេលនេះបានបន្តទីបញ្ចប់ហើយ នាងខ្ញុំរ៉ូស្ម៉ារីយ៉ាសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកអ្នកនាងដែលបានតាមដានទស្សនាព័ត៌មានទាំងនេះតាំងពីដើមរហូតដល់ទីបញ្ចប់ជាចុងក្រោយក្រុមការងាររបស់នាងខ្ញុំសូមអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋដែលគ្រប់អាយុចាប់ពីដល់18ឆ្នាំឡើងទៅដែលមិនទាន់បានចុះឈ្មោះបោះឆ្នោតនិងដែលបានចុះឈ្មោះបោះឆ្នោតរួចហើយនោះសូមអញ្ជើញបងប្អូនចូលរួមចុះឈ្មោះបោះឆ្នោតនិងពិនិត្យឈ្មោះបោះឆ្
នៅពេលនេះនាងខ្ញុំរួមជាមួយនឹងក្រុមការងារទាំងអស់សូមអរគុណសូមគោរពលា